ប្រវត្តិតស៊ូរបស់លោកអុកញ៉ាសើអង្គុយដែលជាវីរៈបុរសរបស់ខ្មែរកម្ពុជាក្រោមលោកអុកញ៉ាសើអង្គុយជាអតីតអភិបាលខេត្តព្រះត្រពាំងមុនពេលខេត្តនេះធ្លាក់ទៅក្នុងកណ្ដាប់ដៃយួនគាត់បានចូលបម្រើតបតាំងពីគាត់មានអាយុ20ឆ្នាំមកនេះគាត់បានរៀបអភិបាលជាមួយនារីខ្មែរម្នាក់ឈ្មោះភឿននៅភូមិចាប់ភ្លើងខេត្តព្រះត្រពាំងលោកអង្ញាមានសហការីចំណិត5រូបគឺលោកទេសាសោមលោកមើលឯកលោកតំងលោកមនោរស់លោកភូជួយគួងក្នុងចំណោមសហការីទាំង5រូបទាំង5រូបរបស់អង្ញាមានសហការីម្នាក់បានក្បត់នឹងឧត្តមគតិខ្លួនដោយបានលួចផ្ដាល់កិច្ចការសម្ងាត់ក្នុងចលនាតស៊ូទៅឲ្យខ្មាំងហើយមានសហការីផ្សេងទៀតមានការរកម្មចិត្តនឹងគ្នាជាហេតុបណ្ដាលឲ្យចលនាតស៊ូរបស់អង្ញាត្រូវជួបប្រទះនឹងផលវិបាកនាពេលអនាគតដោយឃើញថានៅមានខេត្តខ្លះនៅកម្ពុជាក្រោមស្ថិតក្រោមការត្រួតត្រារបស់ខ្មែរនៅឡើយចៅយួនក្រុងហ្វេបានបញ្ជាឲ្យមេតបយួនម្នាក់ឈ្មោះអង្គលូវនាំតបពីកងវរៈសេនាតូចមកឡោមព័ទ្ធនឹងវេលុកទីរួមខេត្តព្រះត្រពាំងតបយួនអង្គលូវបានចេញដំណើរពីព្រៃនគរសំដៅទៅខេត្តព្រះត្រពាំងក្នុងគោលបំណងវាយកំទេចជំរំតបដល់3របស់លោកអង្ញាសើអង្គុយក្រោយពីបានទទួលដំណឹងថាយួននឹងវាយប្រហារទីរួមខេត្តព្រះត្រពាំងក្នុងពេលដ៏ខ្លីខាងមុខនេះលោកអង្ញាបានបញ្ជាឲ្យសហការីរបស់លោករៀបចំតបដើម្បីត្រៀមប្រយុទ្ធការពារខេត្តនឹងយូរប្រមាណអង្គលូវបាននាំតបមកដល់ខេត្តត្រពាំងហើយចាប់ផ្ដើមពង្រាយតបដើម្បីវាយលុកចូលទីរុកខេត្តការប្រយុទ្ធគ្នាយ៉ាងស៊ីសាច់ហត់ឈាមបានប្រព្រឹត្តទៅរវាងតបយួននិងតបរបស់អង្គញាអង្គលូវបានមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅពេលដែលតបរបស់គេជួបប្រទះនឹងការទប់ទល់ខ្លាំងក្លាអំពីសំណាក់តបរបស់អង្គញាការប្រយុទ្ធគ្នាបានប្រព្រឹត្តទៅអស់រយៈពេល7យប់7ថ្ងៃទីបំផុតអង្គលូវត្រូវបង្ខំចិត្តដកតបរបស់ខ្លួនថយទៅពួនក្នុងព្រៃជ្រៅរងចាំជំនួយពីក្រុងហ្វេក្រោយមកមិនយូរប៉ុន្មានអង្គលូវក៏បានទទួលជំនួយយ៉ាងច្រើនសន្ធឹកសន្ធាប់ទាំងកងទ័ពទាំងសម្ភារៈសឹកទីក្រុងពេហើយលើកមកវាយសម្រុកចូលទីរំខេតព្រះត្រពាំងម្ដងទៀតចំណែកឯទ័ពអង្ញាវិញគ្មានបានទទួលជំនួយអ្វីពីព្រះចៅក្រុងកម្ពុជាឡើយលើកនេះតបអង្ញាពិតជាពិបាកទប់ទល់ណាស់ព្រោះតបយួនមានច្រើន
នៅចំពោះមុខសភាការដ៏ធ្ងន់ធ្ងរនេះលោកអង្គញាបានបញ្ជាឲ្យដកទ័ពចេញពីទីរួមខេត្តហើយទៅបង្កើតទីតាំងទ័ពនៅជនបទវិញចំណែកឯអង្គលូវវិញក្រោយពីទ័ពរបស់ខ្លួនបានទទួលជោគជ័យលើទ័ពរបស់អង្គញានៅសមរភូមិទីរំខែតព្រះតពាំងហើយក៏បានរៀបចំធ្វើពិធីជប់លៀងយ៉ាងកត្រឹកកត្រែងមិនយូរមិនតែប៉ុណ្ណោះបានបញ្ជាឲ្យទ័ពរបស់ខ្លួនដើរឆក់ប្លន់ទ្រព្យសម្បត្តិនិងចាប់កូនក្រមុំខ្មែរសម្រាប់ការសប្បាយក្នុងពិធីជប់លៀងរបស់គេផងទៀតបានលោកអង្គញាបានចេញចាកពីទីរួមខេត្តព្រះតពាំងទាំងសេចក្តីក្រៀមក្រំហើយបានបង្កើតជំរំវឹកវើនតបសម្ងាត់មួយនៅជនបទមិនយូរប៉ុន្មានអង្គលូវបានដឹងថាលោកអង្គញាបានបង្កើតជំរំតបសម្ងាត់ក៏បញ្ជាឲ្យមេតបយួនម្នាក់ដែលនៅក្រោមបញ្ជារបស់ខ្លួនឈ្មោះអង្គបោឲ្យដឹកនាំទ័ពទៅវាយកំទេចកងទ័ពរបស់អង្គញាដែលនៅសេសសល់នៅជំរំសម្ងាត់ដោយគ្មានពេលគ្រប់គ្រាន់ដើម្បីប្រមូលនិងវឹកវើទ័ពលោកអង្គញាគ្មានកម្លាំងគ្រប់គ្រាន់អាចទប់ទល់និងកម្លាំងរបស់អង្គបោបានឡើយទីបំផុតត្រូវបោះបង់ចោលជំរំនោះទៀតក្រោយពីបានវាយកំទេចជំរំទ័ពរបស់អង្គញាហើយអង្គបោបាននាំទ័ពទៅបោះទីតាំងនៅវត្តភ្នៅដងចំណែកឯលោកអង្គញាក៏បាននាំទ័ពទៅស្នាក់នៅជាបណ្ដោះអាសន្ននៅវត្តចេតិយនៀភូមិចាប់ភ្លើងដែលជាស្រុកកំណើតរបស់ភរិយាគាត់ហើយបន្តកែនប្រមូលទ័ពដើម្បីតស៊ូទៅទៀតបើយោបើយើងក្រឡេកទៅមើលវត្តភ្នៅដងវិញយើងឃើញទ័ពយួនដែលបោះទីតាំងនៅទីនោះបានធ្វើការឆក់ប្លន់និងកាប់សម្លាប់រាជខ្មែរអត្រាប្រណីឡើយមិនតែប៉ុណ្ណោះពួកគេបានធ្វើការបំផ្លិចបំផ្លាញដោយវាយបំបាក់ប្រពុតបដិមាកោះរំលើងកុដសាលាដុតបំផ្លាញកំពីដីកាព្រមទាំងយកព្រះវិហារដែលជាទីសក្ការៈបូជារបស់ខ្មែរមកធ្វើជាកន្លែងស៊ីផឹកនិងរំលោភនារីខ្មែរដែលពួកវាចាប់មើលយ៉ាងព្រៃផ្សៃបំផុតថ្ងៃមួយលោកអង្គញាបានទទួលដំណឹងពីចារបុរសរបស់គាត់ថាតបយួនអង្គបោដែលបោះនៅវត្តភ្នៅដងមានការធ្វើប្រហែសដោយយល់ថាតបរបស់លោកអង្គញាគ្មានលទ្ធភាពនឹងវាយប្រហារមកលើខ្លួនឡើយដោយមួយថ្ងៃមួយថ្ងៃពួកគេជាប់រវល់នឹងការស៊ីផឹកនិងឆក់ប្លន់ប្រជារាស្ត្រឆ្លៀតឱកាសដ៏ប្រពៃនេះលោកអង្គញាបានបញ្ជាឲ្យលើកទ័ពទៅវាយទ័ពយួននៅវត្តភ្នៅដងជាបន្ទាន់ដោយសារការធ្វើប្រហែស
มันบานตรีมประยุทธ์ជាមុនតបយួននៅទីនោះរត់ឆ្លេឆ្លាបាត់ស្មារតីប្រយុទ្ធទីបំផុតត្រូវបាក់តបរត់ចាត់ចាយឯមេតបយួនអង្បូក៏បាត់បង់ជីវិតក្នុងទីលានប្រយុទ្ធដែរដំណឹងពីការបាត់បង់មេដកចំណានអង្បូនឹងការបរាជ័យនៅសមរភូមិភ្នៅដូងបានធ្វើឲ្យចវាយយួនអង្លូវមានការឈឺចាប់និងមានការអាម៉ាស់យ៉ាងខ្លាំងការបរាជ័យនេះញ៉ាំងឲ្យអង្លូវត្រូវតែត្រេះរិះរកយុទ្ធវិធីថ្មីយុទ្ធវិធីថ្មីនោះគឺការស៊ីរូងនិងបំបែកបំបាក់ទីក្នុងឲ្យចុះទួនខ្សោយអង្គលូវបានបញ្ជាឲ្យកែនខ្មែរចូលបំរើក្នុងជួរតបយួនហើយពេលយប់បញ្ជាឲ្យពួកនេះដើរឆក់ប្លន់ប្រជារាស្ត្រខ្មែរលុះព្រឹកឡើងពួកវាប្រកាសថាទាហានរបស់អង្គញាជាអ្នកប្រព្រឹត្តដើម្បីកលដល់ថោកទៀតនេះបានធ្វើឲ្យពលរដ្ឋខ្មែរមួយចំនួនភ័ន្តច្រឡំថាអ្នកដែលប្រព្រឹត្តអំពើឆក់ប្លន់នោះគឺពិតជាក្រុមរបស់លោកអង្គញាមែននៅលើទីលានសមរភូមិយួនបានឲ្យរនុកក្នុងរបស់វាលួចសម្លាប់ទាហានខ្មែរដោយសម្ងាត់សម្ងាត់នឹងញុះញង់ឲ្យមានការបែកបាក់ទីក្នុងថ្ងៃមួយទាហានម្នាក់បានជួបប្រទះសាកសពរបស់លោកតាម៉ង់ដែលជាមេតបដ៏ខ្លាំងម្នាក់ដេកស្លាប់ចម្ងាយ300ម៉ែត្រពីវត្តភ្នៅដូងយ៉ាងអាថ៌កំបាំងចំណែកឯលោកមើលឯកបានគេបានគិតខ្លួនបាត់ដោយគ្មានអ្នកណាមួយដឹងថាគាត់ទៅណាក្រាន់តែបានឃើញសាមួយដែលគាត់ទុកឲ្យដែលចាថាគាត់នឹងទៅធ្វើការតស៊ូតែម្នាក់ឯងមិនតែប៉ុណ្ណោះលោកទេសាសោមត្រូវយួនចាប់បាននៅសមរភូមិហើយយកទៅធ្វើទរណកម្មរហូតដល់បាត់បង់ជីវិតព្រឹត្តិការទាំងឡាយខាងលើនេះបានធ្វើឲ្យលោកអង្ញាមានការសោកស្ដាយជាទីបំផុតទុយទៅវិញគូជួយគួងបែជាញញឹមបិទមាត់បញ្ចិតព្រោះគោលបំណងរបស់គាត់ជិតបានសម្រេចហើយការបាត់បង់នៅមេតបដ៏ចំណានចំណានទាំង3រូបបានធ្វើឲ្យកងទ័ពក្នុងចលនាតស៊ូបាត់បង់ស្មារតីប្រយុទ្ធព្រមទាំងមានភាពអនាធបត័យទៀតផងអង្គលូវបានដឹងច្បាស់ពីការអង្គគោះអង្គើនៃចលនាក៏មិនបណ្ដោយឲ្យឱកាសដ៏ល្អនេះប្រឡងទៅបានឡើយដោយបានបញ្ជាឲ្យទ័ពរបស់វាវាយប្រហារទីតាំងទ័ពខ
ខ្មែរនៅផ្នោដងជាបន្ទាន់ថ្មីត្បិតតយួនទទួលបានជោគជ័យនៅលើសមរភូមិប្រយុទ្ធក៏ដោយតែគេមិនអាចចាប់ខ្លួនអង្គាបានឡើយចលនាតស៊ូរបស់អង្គានៅតែបន្តការវាយប្រហារលើតបយួនតាមរបៀបសង្គ្រាមតបព្រៃឬសង្គ្រាមមលុបការធ្វើសង្គ្រាមមលុបបានធ្វើឲ្យយួនស៊ីមិនឆ្ងាញ់ដេកមិនលក់ជាហេតុធ្វើឲ្យអង្លូវបានមានការមូម៉ៅកាន់តែខ្លាំងអង្លូវបានបញ្ជាឲ្យតបរបស់ខ្លួនតាមប្រម៉ាញ់លោកអង្គាគ្រប់ទិទីទោះជាធ្វើយ៉ាងណាក៏ដោយក៏យួននៅតែមិនអាចរំលាយចលនាតស៊ូនេះបានដែរសង្គ្រាមមនុស្សរបស់អង្គាបានធ្វើឲ្យទីហានយួនងាប់ជារៀងរាល់ថ្ងៃពេលនេះមេតបអស់មធ្យោបាយក្នុងការពន្លត់ចលនាតស៊ូនិងតាមចាប់ខ្លួនអង្គាដោយកម្លាំងតបដែលជាហេតុបណ្ដាលឲ្យយួនត្រូវតែបង្ហាញពីសារជាតិពិតរបស់គេគឺសារជាតិកាចសាហាវសារជាតិក្រលិចក្រលុចនិងសារជាតិបោកប្រាស់អង្គលូវបានបញ្ជាទាហានរបស់ខ្លួនដើរឆក់ប្លន់និងកាប់សម្លាប់ខ្មែរដោយឥតរើសមុខជាមួយគ្នានេះយួនបានធ្វើសេចក្តីប្រកាសគ្រប់កន្លែងថាគេនឹងបន្តការកាប់សម្លាប់រាជខ្មែរអត់រើសមុខតទៅទៀតតរាបណាអង្គាមិនព្រមប្រគល់ខ្លួនឲ្យយួនទេដោយគ្មានលទ្ធភាពក្នុងការការពារប្រជារាជខ្មែរឲ្យផុតពីការកាប់សម្លាប់របស់យួនបានលោកអង្គាក៏សម្រេចចិត្តបោះបង់ចោលការតស៊ូប្រគល់ខ្លួនឲ្យយួនចាប់ដើម្បីជាធ្នូឲ្យយួនឈប់កាប់សម្លាប់ពលរដ្ឋស្លូតត្រង់ខ្មែរតទៅទៀតយួនសប្បាយចិត្តណាស់ដោយឃើញលោកអង្គាព្រមចុះចាញ់ដូច្នេះដែលជាសញ្ញាមួយប្រាប់ថានយោបាយឈ្លានពានលេបទឹកដីរបស់គេបានឈានដល់គោលដៅហើយដំបូងឡើយយួនបំរុងយកអង្គានិងទាហានខ្មែរទាំងអស់ទៅសម្លាប់តែក្រោយមកបែរជាមិនសម្លាប់ព្រោះគេយល់ឃើញថាលោកអង្គាមានប្រជាប្រិយភាពណាស់ក្នុងសង្គមខ្មែរបើសម្លាប់អង្គាពេលនេះពិតជាមានការបះបោប្រឆាំងពីសំណាក់ប្រជារាស្ត្រខ្មែរជាមិនខានអាស្រ័យហេតុនេះហើយបានជាយួនទុកជីវិតលោកអង្គាមិនតែប៉ុណ្ណោះអង្គលូវបានប្រគល់តំណែងទីប្រឹក្សាដល់អង្គាទៀតផងនៅឆ្នាំ1821ស្ដេចយ៉ាឡុងបានអស់រាជស្ដេចថ្មីឈ្មោះមិញម៉ាងឡើងជំនួសក្រន់តែឡើងសោយរាជភ្លាមស្ដេចមិញម៉ាងបានចេញបញ្ជាយ៉ាងដាច់ណាត់
បង្ខំឲ្យប្រជារាស្ត្រខ្មែរកម្ពុជាក្រោមទាំងមូលត្រូវតែផ្លាស់ប្ដូរទំនៀមទម្លាប់និងច្បាប់សាសនាដោយគោរពតាមប្រពៃណីនិងច្បាប់សាសនារបស់យួនវិញសេចក្តីប្រកាសរបស់មិញម៉ាងមានដូចតទៅ1លោកសង្ឃខ្មែរត្រូវគោរពប្រតិបត្តិដោយលោកសង្ឃយួនដោយត្រូវកោសក់ទុកចិញ្ចើមឆាន់ចង្ហាន់ពេលល្ងាចនិងឆាន់អាហារសាបស្លៀកខោជើងពីរពាក់អាវកត្រង់ពណ៌ឈាមជ្រូកពេលសូត្រធម៌ត្រូវគោះត្រឡោក2រាជខ្មែរប្រស្រីត្រូវគោរពតាមប្រពៃណីយួនដោយត្រូវទុកសក់វែងហើយបួងយកនាមត្រកូលយួននិងដាក់ឈ្មោះជាយួនបោះបង់អក្សរខ្មែររៀនអក្សរយួននិងនិយាយភាសាយួនគ្រប់ទីកន្លែងប្រើសំលៀកបំពាក់ដូចយួននៅក្នុងសេចក្តីប្រកាសនោះបានចែងថាបើជួនណាមិនគោរពតាមបញ្ជានេះនឹងត្រូវកាត់ទោសប្រហារជីវិតក្រោយពីឃើញសេចក្តីប្រកាសនេះកាលណាមកប្រជារាស្ត្រខ្មែរមានការក្តៅក្រហាយជាពួនពេកតែមិនហ៊ានប្រឆាំងព្រោះបញ្ជានេះដាច់ណាស់ពេកដោយយល់ថាមានតែលោកអង្ញាទេដែលជាទីពឹងព្រះសង្ឃនិងប្រជារាស្ត្រខ្មែរជាច្រើនបានធ្វើញត្តិជូនអង្ញាសូមជួយធ្វើអន្តរាគមលោកអង្ញាបានយកសំណើនេះជូនអង្លូវសូមគុំអនុវត្តតាមបទបញ្ជានេះជាច្រើនលើកច្រើនសាតែរាល់ពេលដែលលោកញាលើកយកបញ្ហានេះមកពិភាក្សាអង្លូវតែងតែតបថានេះជាបញ្ជារបស់ព្រះអធិរាជក្រុងហ្វេគ្មានអ្នកណាម្នាក់អាចជំទាស់បានឡើយបើសិនជាអ្នកណាមួយហ៊ានតវ៉ានឹងបញ្ជានេះតលតែហ៊ានស្លាប់សិនដោយអស់មធ្យោបាយក្នុងការអង្វកអង្លូវកុំឲ្យអនុវត្តតាមបទវិធាននេះលោកអង្ញាបាននិយាយទៅកាន់អង្លូវថាសូមលោកមេត្តាផ្ញើសារមួយជូនប្រជាអធិរាជក្រុងពេឲ្យទ្រង់បានជ្រាបថាខ្ញុំអង្ញាសើងគុយអតីតអភិបាលខេត្តព្រះត្រពាំងបច្ចុប្បន្នទីប្រឹក្សារបស់លោកសូមយកជីវិតមកបដូរបើសិនជាព្រះអធិរាជព្រមលុបចោលបទវិជានេះអង្គលូវយល់ព្រមហើយបានផ្ញើសារជូនប្រជើក្រុងហ្វេក្រោយមកអង្គលូវបានប្រាប់ទៅលោកអង្ញាថាប្រជើក្រុងហ្វេបានយល់ទៅនឹងសំណើរបស់លោកហើយដូច្នេះតាមលក្ខន្តិកៈគេគ្មានជម្រើសអ្វីផ្សេងក្រៅពីយកអង្ញាទៅប្រហារជីវិតឡើយលោកអង្ញាបានតបទៅវិញថាលោកមានសេចក្តីរីករាយណាស់
ដោយសំណើរបស់លោកត្រូវបានព្រះចៅអធិរាជក្រុងហ្វេសពព្រះរាជហឫទ័យដូច្នេះលោកគ្មានការរារែកក្នុងការប្រគល់ខ្លួនឲ្យអង្គលូវយកទៅប្រហារជីវិតឡើយប្រជារាស្ត្រខ្មែរមានសេចក្តីរីករាយណាស់ក្រោយពីបានដំណឹងថាប្រជើក្រុងវេបានសពព្រះរាជហឫទ័យទុកឲ្យប្រជារាស្ត្រខ្មែរគោរពតាមទំនៀមទម្លាប់និងព្រះពុទ្ធសាសនាខ្មែរតែក្នុងពេលជាមួយគ្នានេះដែរខ្មែរគ្រប់រូបក៏មានការសោកស្ដាយយ៉ាងខ្លាំងដោយគេត្រូវបាត់បង់នៅកុលបុត្រដ៏ឆ្នើមម្នាក់ដែលក្នុងមួយជីវិតរបស់លោកលោកតែងតែធ្វើអ្វីៗទាំងអស់រហូតដល់ហ៊ានបូជាជីវិតដើម្បីបុព្វហេតុជាតិនិងសាសនាយួនបានយកលោកអុកញ៉ាទៅប្រហារជីវិតនៅមុខសាលាឃុំបណ្ឌិតត្រង់កន្លែងដែលមានដើមម្នាស់កាលដាំទន្ទឹមគ្នាពីដើមនៅចិត្តផ្លូវជាតិសាកសពរបស់គាត់ត្រូវបានប្រសង់និងប្រជារាស្ត្រខ្មែរយកទៅធ្វើបុណ្យហើយបញ្ចុះនៅក្នុងព្រះចេតិយវត្តពោសាលារាជទីក្រុងទីសំតោសទីរំខេតព្រះត្រពាំងហើយខឿនចេតិយនោះនៅសល់រហូតដល់បច្ចុប្បន្ននេះចំណែកឯភូឈួយគង់ដែលជារណុកក្នុងរបស់យួននោះក៏ត្រូវយួនយកទៅប្រហារជីវិតដែរលោកអុកញ៉ាសើងគុយជាកុលបុត្រដ៏ឆ្នើមម្នាក់របស់ខ្មែរកម្ពុជាក្រោមគាត់បានធ្វើអ្វីៗទាំងអស់រហូតដល់ហ៊ានពលីកម្មជីវិតដើម្បីភាពគង់វង្សនៃជាតិខ្មែរនិងសាសនាលោកបានបន្សល់ទុកនៅគំរូវីរភាពមួយដ៏ត្រចះត្រចង់សម្រាប់ឲ្យកុលបុត្រកុលធីតាខ្មែរកម្ពុជាក្រោមគ្រប់រូបគោរពស្ញប់ស្ញែងនិងយកតម្រាប់តាមអ្វីត្បិតតែលោកអុកញ៉ាត្រូវយួនឆ្លៀនពៀនផ្ដាច់ផ្ដិលជីវិតឲ្យលាចាកលោកនេះអស់រយៈពេល72សតវត្សហើយក៏ដោយក៏កតនាមរបស់លោកនៅតែល្បីរន្ទឺក្រអូបសកស្ាយក្នុងសង្គមខ្មែរកម្ពុជាក្រោមយើងដដែលយើងទាំងអស់គ្នាជាប្រជាជនដែលមានវាសនាបានស្គាល់នៅវប្បធម៌អក្សរសាស្ត្រភាសានិងសាសនារបស់ខ្មែរនាពេលនេះក៏ដោយសារការបូជាសាច់ស្រស់ឈាមស្រស់របស់អុកញ៉ានិងវីរៈកុលបុត្រខ្មែរកម្ពុជាក្រោមបន្តទៀតក្នុងចលនាតស៊ូរបស់លោកក្នុងអតីតកាលដែរយើងខ្ញុំទាំងអស់គ្នាសូមកត់ត្រាទុកនៅគុណូបការៈដ៏ធំធេងនេះ
្នុងក្រអៅបេះដូងរបស់យើងខ្ញុំជារៀងរហូតហើយប្រាជ្ញាថានឹងយកតាមគំរូវីរភាពរបស់លោកអង្គញាដើម្បីថែរក្សាកេរមរតកដែលលោកបានបន្សល់ទុកឲ្យបានគង់វង្សជានិរន្តរ៍រៀងទៅចវាយគុយគេស្គាល់ថាជាអង្គញាសើនគុយជាអភិបាលខេត្តព្រះទពាំងបច្ចុប្បន្នគេហៅថាត្រាវិញគាត់ត្រូវបានគេកាត់ក្បាលនៅឆ្នាំ1841ដោយពួកយួនដើម្បីឲ្យខ្មែរក្រោមអាចអនុវត្តសាសនានិងវប្បធម៌របស់ពួកគេជាវីរបុរសជាតិខ្មែរនៅដែនដីកម្ពុជាក្រោមក្នុងសតវត្សទី19លោកបានឲ្យយួនកាត់កជាធ្នូនឹងការរក្សាប្រពៃណីប្រពុទ្ធសាសនាថេរវាទខ្មែរនៅដែនដីកម្ពុជាក្រោមហើយក៏ជាអ្នកដាំដើមឈើមួយដើមទុកលើទឹកដីកម្ពុជាក្រោមដោយបញ្ច្រាស់គួលឡើងលើនៅសប្តាហ៍នេះបាទពាក្យបណ្ដាំចុងក្រោយរបស់លោកអង្ញាមានដូចតទៅខ្ញុំត្រូវបានផ្លាស់ប្ដូរខ្លាំងណាស់ក្នុងការឃើញបងប្អូនជួនរួមជាតិនិងប្រសង់របស់យើងមុនពេលខ្ញុំចាកចេញពីជីវិតនេះខ្ញុំសូមអង្វរសូមការលើកលែងទោសពីបងប្អូនរបស់យើងនិងប្រសង់ពុទ្ធតសាសនារបស់ពួកគេព្រោះខ្ញុំមិនមានសមត្ថភាពគ្រប់គ្រាន់ដើម្បីបម្រើមាតុភូមិរបស់យើងទៅទៀតដូច្នេះខ្ញុំត្រូវតែបញ្ចប់ជីវិតរបស់ខ្ញុំដើម្បីឲ្យប្រជាជាតិខ្មែររស់ដោយគ្មានវបដិសារីឥឡូវនេះប្រពៃណីទំនៀមទម្លាប់និងពុទ្ធសាសនាខ្មែរបានត្រឡប់មកវិញបន្ទាប់ពីតម្រូវការហេតុដូច្នេះសូមឲ្យប្រសង់ពុទ្ធសាសនារបស់អ្នកនិងមិត្តរួមជាតិទាំងអស់អភិរក្សការពារនិងថែរក្សាពួកគេកុំឲ្យស្លាប់សូមឲ្យប្រសង់និងបងប្អូនជួនរួមជាតិរបស់អ្នកចងចាំនឹងយល់ច្បាស់ថាពូជសាសន៍ខ្មែររបស់យើងធ្លាប់ជាអ្នកមានអំណាចនិងល្បីល្បាញទូទាំងពិភពលោកដូច្នេះយើងត្រូវតែមានភាពរឹងមាំនិងរួបរួមជានិច្ចកុំជឿលើល្បិចរបស់សត្រូវកុំលក់ខ្លួនឯងទៅឲ្យខ្មាំងសត្រូវណាមួយដើម្បីឲ្យពួកគេអាចសម្លាប់ជាតិនិងមិត្តរួមជាតិរបស់អ្នកដើម្បីផលប្រយោជន៍តខ្លួននៅទីបំផុតខ្ញុំជឿជាក់យ៉ាងច្បាស់ថាខ្ញុំជាបុគ្គលម្នាក់ស្លាប់តែនឹងមានកូនខ្មែររាប់លានអ្នកនឹងជួនរួមជាតិដែលនឹងក្លាយជាអ្នកស្នេហាជាតិហើយមានឆន្ទៈខ្ពស់ក្នុងការបូជាស្លាប់ការពារ
ការពីការពីនិងថែរក្សាអធិបតីជាតិសេរីភាពព្រះពុទ្ធសាសនានិងពូជសាសន៍ខ្មែរដូច្នេះពួកគេអាចរស់នៅបានបាទនេះជាបណ្ដាំចុងក្រោយរបស់លោកញ៉ាសើអង្គុយបាទបាទនេះជាប្រវត្តិទេបាទអញ្ចឹងខ្ញុំសូមបញ្ចប់ប្រវត្តិលោកញ៉ាសើប្រវត្តិតស៊ូលោកញ៉ាសើអង្គុយទៅប៉ុណ្ណេះសូមអរគុណសូមជម្រាបលាបាទ